បាទជំរាបសួរបងប្អូនថ្ងៃនេះនាំបងប្អូនមកលេងខាងជើងទៅនៅវត្តស្រូវបាទនេះគឺវត្តអង្គសេរីខាងក្រោយសាប្រែកភ្នៅខាងនេះប្រហែលជាអត់សូវសម្បូរមេមេរត់ទេបងមេមេរត់ភីច្រើនផ្លូវកប់ស្រូវខាងនោះច្រើនជាងបាទខាងត្បូងតែនេះគឺអត់សូវមានទេតិចណាដោយសារតំបន់នេះអភិវឌ្ឍអត់ទាន់ដូចខាងនោះទេមានពេលឡើងទៅថតខ្លះបងសោះមិញនៅពញាក្រែកត្បូងឃ្មុំអញ្ចឹងនេះយើងមកខាងទនុកបស្រូវម្ដងបាទនេះជួបមួយហើយពីបីដែរអូខេនោះបោះសោស្ទងមកនេះកុងតឺន័រមានវីដេអូដាក់ខមមិនខាងក្រោមហើយបងប្អូនណាដែលមានឡានស្អាតស្អាតមានវីដេអូស្អាតស្អាតបងប្អូនអាចផ្ញើមក Telegram បាទហើយចាំខ្ញុំដាក់លេខ Telegram របស់ខ្ញុំនៅក្នុង Descriptionដាក់ឡានស្អាតស្អាតដើម្បីខ្ញុំផុសជាវីដេអូខ្លីៗខ្ញុំដាក់ជូនបងប្អូនបាទថតអត់អស់ទេបាទដើរថតអស់ទៅទេបាទជីកដើរថតឲ្យអញ្ចឹងបងប្អូនណាដែលចង់ដាក់ឡានថតមកជុំឡានហើយបើមានជាកំ প্লে ទៀតអាចថតជាកំ প্লে មកបាទនេះគឺខាងកប់សើបងប្អូនបាទនេះកប់ស្រូវចាក់ពេញអស់ហើយមកជួលនេះចាក់ពេញហើយខំមិនស្អាតទឹកនាំមកលេងខាងឆ្វេងដៃសាច់ទឹកខាងស្ដាំដៃក៏មិនក៏ទឹកដែរតែឥឡូវចាក់ពេញហើយបរិយពេញអស់ហើយខាងនេះអីនៅសល់បែកខាងកើតនេះគឺចាក់ហើយតែខាងលិចនៅខ្លះហើយនោះជួបមេមួយទៀតពណ៌សស្ទុងនោះមកហើយបត់ចូលហើយបាទសំទៅបងអត់ស្គាល់គេហៅប្រមាណកង់គេហៅប្រមាណអីទេបាទមួយសិនក៏ឯងស្អាតដែរបោះសបាទសៃសនោះធម្មតាសមញ្ញនេះចាស់តិចកម្មុកនោះសម័យមេយើងណាពង្រត់មានយើងណាហើយបងប្អូនកន្លែងមើលខាងឆ្វេងដៃខ្ញុំថតឈៀងឲ្យតិចបាទឆ្វេងដៃនោះគឺតំបន់បង្កក់អាបង្កក់អាស្រ័យស្រីបឹងតមោកហើយចាំពេញនៅកន្លែងខ្លះហើយបែកខាងកើតនេះគឺចាក់ពេញអស់ច្រើននៅខាងលិចគឺអត់តន់មានចាក់ច្រើនទេបងឃើញរត់ច្រើនណាស់នៅខាងលើផ្លូវនោះបាទស្អាតស្អាតឡើងមានឱកាសតែថតនៅខាងនោះឲ្យមើលនៅខាងនេះតិចអត់មានទេបងជាតិនេះបែកខាងជើងបាទខាងបុកឡើងទៅខាងប្រសិទ្ធសំបាមួយសិនបាទនេះឡានមេមួយខាងណាទេបើមេឃើញឡានខ្លួនឯងជួយខមមិនមកផងអេតជា Telegram ទេបើសិនជាបងប្អូនចង់ផុសឡានផុសអីផុសចូល Channel ហ្នឹងឲ្យផ្លូវនេះកាមុនគឺសម្បូរណាស់បាទសម្បូរមានដីសាតំបន់ខាងមុខនោះគឺតំបន់អភិវឌ្ឍទាំងបរិយដីឡូតាមរយៈតពីសេដ្ឋកិច្ចចេះមកម្ចាស់បរិយម្ចាស់ដីឡូមួយមួយគឺខ្សែទុននេះអញ្ចឹងពុំមានការអភិវឌ្ឍពុំមានការដឹកអីទេនៅតែខាងបែកខាងជើងត្បូងនោះគឺផ្លូវធំនោះគឺមានការអភិវឌ្ឍច្រើនដីសាក្រុមហ៊ុនធំធំដែលគេអាចឈរជើងបានអញ្ចឹងគឺនៅមានចរន្តនៃការអភិវឌ្ឍត្រូវនេះក៏មិនទូចណាស់ឡាន2វ៉ាគ្នាចែកគ្នាចង់ពិបាកតើប្រអន់5 6ឆ្នាំមុនដែលខ្ញុំជីកកាត់តាមនឹងពេលខ្ញុំជាស្ដាយក៏ជាអ្នកអភិវឌ្ឍដែរមកនេះផ្លូវនិយាយទៅមកជាងនេះទេនេះមើលនិយាយទៅមកជាងខាងមុននេះជិតដល់វិហារវត្តប្រាសាទ
ទៅខាងមុខទីវត្តប្រាសាទទៅមុខទីនេះប្រាសាទរោនោះមកជាខ្សែបងបាទអរឲ្យមានមានណាខ្លះមើលឃើញជួយ comment ជួយ like មកនេះស្អាតណាស់កណ្ដាលនេះបាទអូខ້ອຍនោះចាស់ឡានតូចអីចឹងទេនោះមកមួយទៀតហើយអស់សោះនេះនេះស្រីស្រីគ្នាគេបាទស៊ីឡានផែឡានខ្លួនតែប្រេងដល់ស្មៅទេនោះស្គាល់តែជាស្រីបងអត់ស្គាល់វិស័យមិនច្រើនពេលទៅទៅនឹងដើរថតឲ្យបងប្អូនបានច្រើនសម្រាប់មើលវិញភាសាបានលើដល់វត្តភាសានេះបានថតថតបឹងតមូកហើយហើយមេមីយើងក៏នៅតែមានរត់ទៅតាមផ្លូវនេះរត់ច្រើនដែរសល់មិនទៅខាងពញាក្រែកគឺច្រើនព្រោះដោយសារឡានខាងហ្នឹងឡានដឹកទៅបានចិនចូលជាស្រ័យផងតើតើនឹងការរៀបរាប់និយាយស្ដីដោយសារនេះជាវីដេអូលើកទី1ហើយអត់ដែលធ្វើវីដេអូវែងទេរដងធ្វើតែវីដេអូខ្លីៗបាទអូខ្លីៗទេ short ហើយនេះមានអារម្មណ៍មួយថាចង់ដាក់វីដេអូវែងមួយសម្រាប់បងប្អូនព្រោះឡានខ្លះយើងថតទៅវាអត់តន់អត់អស់នោះមកមួយទៀតហើយ2អត់ដាក់តែ Hino អត់សូវស្គាល់ឡានគេហៅប្រហែលផ្លូវ2ផ្លូវ3ផ្លូវអីអត់សូវស្គាល់ទេអសិស្រ័យបងអត់ចេះហៅទេបាទមួយទៀតនេះជួយដៃនេះបាទឡានដឹកដែរខ្វាមួយសិនឡានក្លុកស៊ីម៉ង់បានខាងប្រសិទ្ធហ្នឹង3 4ឆ្នាំមុនគឺអភិវឌ្ឍខ្លាំងបាទនិយាយពីឡានរត់ឡើងក៏លំខូចផ្លូវបាទនិយាយឲ្យចាំផ្លូវធំមកតិចអស់ដោយសារអត់តមានការអភិវឌ្ឍផ្លូវជាបេតុងទេផ្លូវនេះពីមុនហ្នឹងគឺជាទៀតតែលើសឆ្លាស់ល្អនេះបាទមានមាននេះគឺបងប្អូនឆ្លោះនេះបងប្អូនសូមវីដេអូនឹងបានប្រហែលហ្នឹងហើយអរគុណដែលបានចូលមើលសរសើរមកពីពួកការនិយាយស្ដីអត់សូវប៉ុណ្ណេះបាទលេខទី1អរគុណច្រើន